บ่าจับเรื่องสุดพวกแม่บ้องปอนแต่ออกเนี้ยตักในได้ชื่อหมดมือปีการจะสอบการสมบัติไอ้กี่คลาสคืนไอ้กี่คลาสได้เตะตรงแต่ในการจุดกูเปรย์ให้ในขนมนี้ได้ยืนคืนทางการจะสอบคืนบุญประเภทได้เตะตรงแต่ในการจุดกูเปรย์คือยืนสมบัติคืนก้าสมบัติคืนจินจินสมบัติคืนสัตว์ผู้นั่งสมบัติคืนตลอดตาการสมบัติคืนในมวยหนุ่มวยนั่งเมียนอัตมในหนึ่งคลำซาข้อในอย่างใหม่โอเคดันใบไม้ขาดปีวิริยุยังตามนานปีการสมบัติคืนรูปเพียบตลอดนั่งหนึ่งมวยหนุ่มวยเซ็งเนี่ยบาการสมบัติดาวสัตว์ผู้ที่ตายจำนำท้าหนึ่งจูบกุบเรียนอย่างปิดประกอบปั้นแต่ยังนะก็ได้การกัดสมบัติคืนดอสัตว์ผู้ได้ชีการเจียปรับให้ตุกชิมันหาเนี่ยบางจุดกูเพลงหรือกอดโตตายเมียนและขณะโดยทางเก่าบ่ามุ่ยจำบัดเตยตายสัตว์ผู้หมกรัดหมกรวมหรือกอดปูนั้นดันดำใบหมกรวมรัดยืนตายต่อหนอบ้าการในเนี่ยสมบัติคืนสัตว์ผู้ได้ในสิ้นชีพิเศษได้ในขนมเตี้ยหรือในกันดาคือในนาปรีบางสัตว์เล็กในซีดในเตี้ยหรือก็เล็กในกระดาปรีนู้ยิ่งในแท้เอาไว้ไว้เพราะว่าแต่จิตการสมบัติความนาโดยสอบมือดองตีอุจหอถ้าบานเนี่ยสมบัติคืนสักอุทมเล็กในกรองเตี้ยกรองแคร์กรองสำหรับเตี้ยนู้ขึ้นจากท้ามันจะตักจากได้แต่ทาราสาเตี้ยสมัยดักตื่นอ่อยเมียนสมาในเหยื่อรถขนมก้าเพื่อใบมวยបានមិនមែនមានន័យថាការជួបគូគាត់នោះឡើយបើសមិនឃើញសត្វគូខំវិញក៏មិនមែនបញ្ជាក់ដល់ការជួបគូព្រេងដែរតែអាចជាការមានរឿងថាចូលកកោកាយក្នុងផ្លូវចិត្តដោយអាចមានចំនួនវិវិតពីសម្ដីផងគូដែរបញ្ជាក់គូព្រេងតើតែមានការមកប៉ះផ្ទាល់ដល់រាងកាយរបស់យើងតំណោះដូចជារួមរឹកខ្លួនរបស់អ្នករួមដៃរួមជើងហើយបើមិនប៉ះរាងកាយទេគឺមិនមែនបញ្ជាក់ដល់គូព្រេងឡើយ2ទំហំរបស់សត្វពស់តែងតែធំល្មមឬធំតែម្ដងបើសិនជាប្រភេទពស់តូចមិនមែនបញ្ជាក់ន័យដល់គូព្រេងទេពិសេសពស់តូចតូចហើយជាវងថែមទៀតបាទគាត់អាចជាពស់មួយហើយធំបាទ3ពណ៌របស់ពស់បញ្ជាក់ដល់សភាពរបស់អារម្មណ៍នៃចំណងនៃដំណងបាក់ពណ៌ក្រហមបញ្ជាក់ដល់ស្នេហាដ៏ក្តៅងំប្រភេទបែប sexual បានស្នេហាបែបផ្លូវភេទពណ៌លឿងសុទ្ធុននិងភឿបញ្ជាក់ន័យដល់ស្នេហាបែបកលយ៉ាងមិត្តជួយទំនុកតម្រង់នូវស្នេហាបែបខាងអារម្មណ៍បាទពណ៌ខ្មៅគឺបញ្ជាក់ដល់ក្តីស្រឡាញ់ក្តីសង្ឃឹមនិងពោពេញទៅដោយអារម្មណ៍ខឹងសប្បាយប្រចាយប្រចាំងងប់ប្រភេទបែបនេះគេហៅថាហ៊ានលឿនបែបខកភាពបន្តិចបាទបាទពណ៌បៃតងខ្ចីបញ្ជាក់ដល់ភាពស្រស់ថ្លាបែបធម្មជាតិពណ៌ពិសេសពិសេសដូចជាពណ៌បៃតងមរកតពណ៌មាសពណ៌ប្រាក់នឹងបញ្ជាក់ន័យដល់ឋានៈរបស់គូព្រេងច្រើនជាងទំនាក់ទំនងស្នេហា4លក្ខណៈរបស់សត្វពស់លូនចូលមករកបញ្ជាក់ប្រកបដល់សភាពដែលគូព្រេងដែរចូលមកក្នុងជីវិតចូលមកវិញតម្លៃចូលមកវិញតម្លៃនិងចូលមកវិញប្រហែលយ៉ាងឆាប់រហ័សបើចូលមកបែបលឿនដោយហក់ចូលមកឬសម្រុកចូលមកបញ្ជាក់ថាគេកំពុងមានបំណងសុំសេចក្តីស្រឡាញ់ហើយវាចូលមកយឺតយឺតមកសាសងគូស្នេហ៍នេះគឺគេនឹងប្រើពេលវេលាក្នុងការបង្កើនទំនាក់ទំនងពស់ដែរអ្នកសង្កត់គិតមិនទាន់គេជាគេស្រឡាញ់ឬចូលមកបំពេញអ្នកមុនការឲ្យខ្លះអាចចាប់អនុរោគបាទ5សភាពអារម្មណ៍របស់អ្នកពេលជួបសត្វពស់ជារឿងសំខាន់ណាស់ពាក្យចាស់ចាស់លោកពោលថាកាន់តែខ្លាចពស់ច្រើនប៉ុន្តែអារម្មណ៍ក្នុងអ្នកទំនោរស្នេហាកាន់តែក្តៅងំទ្វេដងឡើង6អ្នកធ្វើដូចម្តេចជាមួយសត្វពស់នោះវានឹងបញ្ជាក់ប្រាប់អ្នកត្រៀមខ្លួនបាទត្រៀមខ្លួនសម្រាប់ណាជាមួយការមានគូគាត់បាទហើយកាយវិការតបស្នងក្នុងសម្បត្តិពស់ក្នុងរំរឹតឬក៏ពស់ដេញរំរឹតខ្លួននោះគឺជាយាមវេកបោកថាវេកបោកពស់ឬរត់ចេញរត់ចេញគិតចេញពីពស់ហ្នឹងឲ្យផុតតែពស់តាមមកតាន់រហូតមកដល់បរោះបានជួបបរោះជាម្ចាស់គូជីវិតប្រកបវាសត្វពស់ឬកាប់សត្វពស់រហូតដាច់ជាលំណាត់
ងប់បើទោះបីសម្ដីរបស់អ្នកបានសារភាពចំពោះគូសង្សារថាស្រឡាញ់បែបណាក៏ដោយតែក្នុងសុខសតិសម្បត្តិរបស់អ្នកមានការខ្លាចបាទការខ្លាចស្នេហាខ្លាំងណាស់និងការមានគូគាត់ហើយជាមួយគ្នានោះអ្នកក៏ភ័យខ្លាចក្នុងសេចក្តីសម្បត្តិនេះដែរតែវាលេចចេញទៅជាការកត់ផងហើយបើមានករណីណាតែធ្វើបាបខ្លាំងប៉ុណ្ណាការភ័យព្រួយក៏លេចឡើងតែទៅតាមនោះដែរតាមពិតណាស់មានបរិសុទ្ធមកពាក់ក្នុងជីវិតគូរបស់អ្នកប៉ុន្តែអ្នកបែរជាប្រងើយបាក់ម្ដងឲ្យទីទើបមិនលេចចេញជារូបរាងស្នេហាកើតឡើងដោយសារតែបញ្ហានេះហើយទើបមានមិនទោះខាងការសម្បត្តិមិនដូចជាការពិតតាយ៉ាងណាមកពីខ្លួនអ្នកមិនព្រមបើគ្នាទទួលសេចក្តីស្នេហារបស់គេតែម្ដងបាទហើយបើរត់គេចស្ទើរស្រាប់ស្ទើររស់តែពុះនៅតែដេញតាមតាន់រហូតនោះតើតែស្ទុះយ៉ាងណាហើយបញ្ជាក់ថាពីការមិនទាន់ព្រមខ្លួនបាទទទួលអ្នកឬក៏មកចាក់ពីការភ័យខ្លាចបង្កប់នៃជ្រៃក្នុងអារម្មណ៍របស់អ្នកបរោះម្នាក់នោះមិនសមជាមួយនឹងខ្លួនអ្នកទើបអ្នកបានលេចក្នុងសេចក្តីសម្បត្តិនោះហើយរត់គេចចេញពីសត្វពស់នឹងឡើងហើយបើករណីសត្វពស់ដេញបន្លែងក្នុងបញ្ជាក់ថាទោះបីជាអ្នកមិនមែនជាគូគាត់នឹងបរោះនោះក្តីតែបរោះអ្នកនោះគេតាមអ្នកស្អិតណាស់ហើយមិនងាយបោះបង់ចោលអ្នកនោះឡើយហើយមានសេចក្តីសុខក្នុងពេលសត្វពស់អមរិតតាមអ្នកការសុខបណ្ដែតនេះបើពិតជាមានមែនជាថាអ្នកព្រមបាក់ផ្លូវចិត្តឲ្យគេដែរចូលមកក្នុងជីវិតរបស់អ្នកហើយហើយសេចក្តីស្នេហារបស់អ្នកនឹងមានភាពផ្អែមល្ហែមបាទភាពផ្អែមហ្នឹងក្តីក៏មិនខិតខ្ជិះជាទីចាប់អារម្មណ៍របស់អ្នកដែរទីទូទៅពេកដែរបាទបាទគេក៏មិនសូវដឹងច្រើនណាដែរបាទនេះបើសិននិយាយអំពីការសម្បត្តិសត្វពស់បាទហើយមួយទៀតយើងសម្ដៅទៅលើការសម្បត្តិខ្លួនគ្រឿងអលង្ការដ៏ស្រស់ស្អាតដូចជាចិញ្ចៀនឬជាអីដែរបាទហើយគ្រឿងអលង្ការបណ្ដាប្រទេសជាច្រើនបញ្ជាក់ដល់ពីការជាប់ពាក្យនឹងជាកាដូពិសេសដល់គូស្នេហាក្នុងនោះមានដូចជាចិញ្ចៀនបញ្ជាក់ពីចំណងម្នាក់ម្នាក់ចောင်းផ្លូវចិត្តឬការបញ្ជាក់ពីការសំរេចពីទៀតហើយបើសិនជាគ្រឿងអលង្ការនោះជាចិញ្ចៀនពីការបញ្ជាក់ដល់គូយ៉ាងពិតប្រាកដបាទចិញ្ចៀនណាហើយបើសិនជាមានមនុស្សតែកជាឲ្យនោះអ្នកនឹងបានជួបបាទបានជួបគូគាត់ជាមួយបរិសុទ្ធជាសង្ឃាយ៉ាងពិតប្រាកដហើយសម្បត្តិថាមានមនុស្សឲ្យចិញ្ចៀននឹងអ្នកយកមកពាក់នោះបញ្ជាក់ថាអ្នកកំពុងតែមានមនុស្សប៉ុណ្ណោះហើយហើយសម្បត្តិឃើញអ្នកឲ្យចិញ្ចៀនអ្នកដតីនោះបញ្ជាក់ថាកំពុងតែស្រឡាញ់ណាម្នាក់ឯងម្នាក់ឯងបើថាជឿនឬសក់ឃើញឲ្យចិញ្ចៀនគេបានថាយើងកំពុងតែលួចស្រឡាញ់គេម្នាក់ឯងតែមិនសល់តែគឺមិនស្រឡាញ់អ្នកវិញទេហើយបើគ្រឿងអលង្ការនោះជាកងដៃឬក៏ខ្សែកត្រូវតែមានការយកមកពាក់នៅត្រង់ដៃត្រង់ហើយឬត្រង់កតែប៉ុណ្ណោះបើអ្នកជាមនុស្សយកកងដៃឬយកខ្សែកនោះមកពាក់មកពាក់ខ្លួនឯងបញ្ជាក់ថាអ្នកនឹងបានជួបហើយរៀបការជាមួយមនុស្សដែលមានជីវភាពទូទាតែបើមានមនុស្សយកមកពាក់ឬនៅដៃឬនៅកអ្នកវិញនោះបញ្ជាក់ថាអ្នកបានឆ្លុះស្រឡាញ់និងបានជួបស្នេហ៍ពិតហើយបើក៏អាចគ្រឿងអលង្ការទាំងនោះបានដាច់បាក់ឬក៏បែកបាក់ខូចជ្រុះនោះសេចក្តីស្នេហ៍របស់អ្នកនឹងរៀបការអ្នកនឹងបានរៀបការបាទបើសម្មតទៀតបើគ្រឿងអលង្ការទាំងនោះបានដាច់ឬបានបាក់បានខូចជ្រុះនោះសេចក្តីស្នេហារបស់អ្នកឬការរៀបការរៀបអាពាហ៍ពិពាហ៍របស់អ្នកនោះនឹងបានខកបំណងបាទបែកបាក់គឺមិនអាចបានរៀបការទេហើយបើសិនជាគុណចរិតបុរាណមានន័យទៅដល់ទិញចិត្តនឹងការរៀបការជាមួយបាទនេះសុទ្ធគុណចរិតខ្លួនឯងផ្សេងៗអូខេមួយទៀតសម្មតឃើញប្រអប់បាទសម្មតឃើញប្រអប់បាទសម្បត្តិឃើញរបស់បញ្ជាក់ដល់ការតេទៀងដល់ផ្លូវភេទនិងភាពស្រស់ស្រាយរបស់ពលផងនេះបញ្ជាក់ថាអ្នកកំពុងមានស្នេហាយ៉ាងជ្រាលជ្រៅហើយកំពុងជួបគូស្នេហ៍ដែលអ្នកស្រឡាញ់ពីចិត្តតែមិនមែនជាគូព្រេងទេនិងមួយទៀតចង់ក្រោយសម្បត្តិឃើញការបាទសម្បត្តិឃើញការបាទសម្បត្តិឃើញការផ្កាជានិមិត្តរូបនៃសេចក្តីស្នេហានិងមិត្តភាពភេទទៅគ្នាដែលបញ្ជាក់ដល់សេចក្តីស្នេហាក្នុងយុគសម័យរបកដាផ្កាដែលមានបលាគឺបញ្ជាក់ថាដល់នៃនៃការរូបភេទចំណែកក្នុងប្រទេសឥណ្ឌាវិញបញ្ជាក់ពីអត្ថន័យដល់សេចក្តីសុខដល់កំពូល
nâng bật tên bọc luôn bằng chuyện tháp cá miền đây đó là đó nâng cả nhiều đằng cá có hóa miền đây tên đỏ sạch chứa lớp tại chỉ sạch đầy sạch hát bài phim bằng cả rụt thịt bằng cả cổ xó bằng chuyện đó sạch đầy sạch hát bỏ đầy sạch cá có tập định miền đây đó sạch đầy sạch hát bài đù mùi nhiên nâng hà rõm rùm tâm bằng khí nhiệt đòi nâng cả mình lăng đọc khăn khả lạ bà cá snow drop miền đây tại đó cá dự trí nhá có thể cả nghĩa là sự đầy sạc mà cả quả lưỡi miền ngay cả đó sẽ đầy sạc hát thấy cao cả quả lưỡi đó là hạt thấy cao chắc bà đang nhận trẻ tháp bà sẽ bắn hư bạc ca chia về một cái rút này bọt thị sao thử lực hết rưu miền thoạt tan sọc đoan không trọc sạc mặt bà sẽ bắn hư miền ca rịp trong ca chỉ bách sọc sát miền này từ đó ca rịp cá đã chia tới đây rịp rịp bật thọt mà năng dưới cả tôi cho mọi người ca sống bằng sổ rộp sạch đầy máu ca sống bằng đại được chất vì ca chụp cụ kê nó khi nhìn buồn tập hết buồn chụp nạch buồn cả lại mà vì sống bằng khơi sạch cú cho bằng khơi cái đường à lăng ca xem xếng và sống bằng khơi tật óc nâng sống bằng khơi cả và các buồn chụp nạch hai đại được chất ở tầng này tôi tăng tiêu lý chúng ta chụp nạch mỗi mỗi người ca chụp cụ kê mà con trai là vì đã ổn thì mình đã đăng kế hoạch đọc xe lăng trên kinh tình nơi sống bắn mai khó thương thê ếch. Ok, con trai là bạn tạm nạc tu xin là bạn có thể chụp sắp lại mọi người không mong ổn. Ok, bye bye.